ហើយវាប្រាប់ឯងថាវាស្រឡាញ់គ្នា3ឆ្នាំហើយហើយទើបស្គាល់ឯងបាន3ខែបោកឯងឡើងឈ្ងុយមានណាម៉ែអាណាលុតទឹកពីងាប់ទេខ្ញុំធ្វើលេងតើព្រោះខ្ញុំចង់ដឹងថាបើខ្ញុំងាប់អូនយ៉ាយ៉ាមករកខ្ញុំអត់អាកូនទូរទស្សន៍ដើម្បីស្រីឯងហ៊ានកុហកម៉ែឪ អឺយ៉ាយ៉ាមកចូលបនដែរអីចាស់មីងខ្ញុំចូលរួមសោកស្ដាយផងណាមីងមិនអីទេក្មួយមីងអរគុណច្រើនហើយណាដែលមកចូលរួម អឺបើអាចយវានៅរស់មិនដឹងជាវាសប្បាយចិត្តមិនទេ តាខ្ញុំចូលបនបង្ចយ50ដុល្លារ អឺហើយអាម៉េចបានសាវ៉ាម៉េះចៅ ខ្ញុំមិនចង់សាវ៉ាទេតា តែគ្រប់យ៉ាងព្រមលិខិតគឺជាអ្នកកំណត់ហើយ អឺកាលស្រឡាញ់គ្នាសុទ្ធតែងាប់ងាប់ទាំងអស់គ្នារស់រស់ទាំងអស់គ្នាដល់តែពេលបែកគ្នាមកបន្ទោសព្រំលិខិតតើព្រំលិខិតខុសអីមើលតាស៊ូ គឺព្រមលិខិតកំណត់ឲ្យខ្ញុំស្រឡាញ់គ្នារួចហើយក៏ឲ្យខ្ញុំបែកគ្នានឹងហើយតា ថាទៅថាមកព្រំលិខិតអ្នកខុសអាដែលចុះឡើងចុះឡើងងាប់កូនគេមួយអត់អំពើ តាកត់ឈ្មោះខ្ញុំផងណាខ្ញុំទៅអុជធូបសិន អញ្ចឹងបានថាកុំទុកចិត្តស្រីស្រីសម័យឥឡូវសាវ៉ាសាហាវណាស់ប្រាប់ឯងថាអត់ដែលមានសង្សារស្ងាត់ស្ងាត់ការប្តីចោលឯងបាត់ហើយវាប្រាប់ឯងថាវាស្រឡាញ់គ្នា3ឆ្នាំហើយហើយទើបស្គាល់ឯងបាន3ខែបោកឯងឡើងឈ្ងុយយ៉ាមកអើយមិនគួរណាទៅចោលអញទេញ៉ៃស្រីជាមួយគ្នាសុកសុកសោះងាប់ចោលអញបាត់ទីអាណប់អើយអាណប់អញសំណោះណាអាណប់អើយមកទៅអីស្រីសាវ៉ាឆាប់ទៅវិញយើង ខ្ញុំខំមកចូលបនហើយមកដេញគេធ្វើអីអើយបានហើយអាឆើតយ៉ាយ៉ាគេខំមកចូលបនឯងដេញគេធ្វើអី អឺមកពីនាងនឹងហើយធ្វើបាបចិត្តអាចយធ្វើអាចយវាក្រំចិត្តសម្រាប់ខ្លួនបាត់គឺនាងនឹងហើយយាយ៉ាទីបំផុតអូនមករកបងហើយអឺជុំជុំកដុំឆែបជុំខ្មោចខ្មោចលងតើជួយផងតើម៉ែខ្ញុំមិនមែនខ្មោចទេខ្ញុំនៅរស់តាមម៉ែ ក្រែងខ្លួនឯងលូតទឹកពីងាប់ហើយតើអីហើយមិនក៏សុកសុកខ្លួនឯងរស់ឡើងវិញអញ្ចឹង មានណាម៉ែអាណាលុតទឹកពីងាប់ទេខ្ញុំធ្វើលេងតើព្រោះខ្ញុំចង់ដឹងថាបើខ្ញុំងាប់អូនយ៉ាយ៉ាមករកខ្ញុំអត់ឥឡូវទីបំផុតអូនយ៉ាយ៉ាមករកមែនអើយអាកូនទូរទស្សន៍ដើម្បីស្រីឯងហ៊ានកុហកម៉ែឪ បានហើយអើវាប្រយ័ត្នងាប់កូនទៀតទៅណាកូនមានតែមួយគ្រាប់នឹងផង អើយនឹងឆ្អីឆ្អីព្រោះដៃនេះវើយឥឡូវសម្រាប់ថាអញបនខ្មោចឬក៏អញបនមនុស្សរស់ឥឡូវខ្ញុំមានងាប់ណាខ្ញុំធ្វើលេងនឹងអញអត់ខ្វល់ហើយងាប់លេងហើយងាប់មែននេះសំខាន់លុយអញថ្លៃមីក្រូថ្លៃបាសយ៉ាយ៉ាចាំបងជូនទៅផ្ទះ មិនបាច់ទេខ្ញុំខ្លាចគូដណ្ដឹងខ្ញុំវាយខ្ញុំ ចុះអូនឯងនៅស្រឡាញ់បងអត់ចុះ អត់ទេព្រោះបងឯងមិនច្បាស់លាស់ជាមួយខ្ញុំមកថាស្រឡាញ់តែមិនហ៊ានចូលដណ្ដឹងខ្ញុំ អូយប្រធួយអូនមកពីបងសុំម៉ែឪបងមិនបានណាម៉ែបងថាចាំដាច់ធនាគារសិន ខ្ញុំមិនដឹងទេអ្នកណាមានលុយមុនខ្ញុំយកអ្នកនឹងហើយកំពុងចង់បានប្តីផងអាណាចាំទេ អូនចិត្តចាក់ចាក់សិនមើលតោះបងជូនទៅផ្ទះណាហឺយអាឆាតអញខ្ចីម៉ូតូជូនសង្សារអញទៅផ្ទះសិនអាណោហឺជីកប្រយ័ត្នប្រយែងផងវើយម៉ូតូអញមិនទាន់បងរំលោះដាច់ទេវើយ យ៉ាឥឡូវបងសួរអូនម្ដងទៀតអូនយកបងធ្វើប្តីអត់ ខ្ញុំប្រាប់បងហើយអាណាមានលុយមុនខ្ញុំយកអាហ្នឹង ឥឡូវអូនឯងហ៊ានណាតើអូនឯងហ៊ានបងជិះម៉ូតូចូលឡានងាប់ទាំងអស់គ្នាឥឡូវមិនបានគម្រាមទេគ្រាន់តែចង់ប្រាប់ថាបើមិនចង់ងាប់ទាំងអស់គ្នាទេត្រូវឆ្លើយថាចាំយកបងធ្វើប្តីឮអត់ហ៎ ចាលឺហើយ ឥឡូវឮហើយនឹងនិយាយថាម៉េច ខ្ញុំចាំយកបងឯងធ្វើប្តីតែម្នាក់គាត់ អញ្ចឹងបានគួរឲ្យស្រឡាញ់មួយបេះដូងបងអេបបកគ្នាយើងណាបើសុំស្រឡាញ់គេកុំភ្លេចធ្វើតាមខ្ញុំណាធានាថាជោគជ័យ100%